បាទអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទស្មាពីដែរជាមេអត្តបទព្រមានថ្មីមួយទៀតហើយសម្រាប់តែជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថារំភើបជំនួសលោកអុកញ៉ាបាទស្រីចន្ទថនបាទបានឧបត្ថម្ភដល់កូនខ្មែរយើងមួយរូបដែលធ្វើឲ្យពិភពលោកស្គាល់កម្ពុជាកាន់តែច្បាស់នៅទឹកប្រាក់ចំនួនបាទបាទមុននៅបងប្អូនចូលទៅតាមដានសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃប្រមិត្តជ្រាបច្បាស់រួចមកហើយអំពីកូនខ្មែរយើងម្នាក់ដែលប្រកួតក្នុងកម្មវិធីល្បីនោះវគ្គជម្រុះយ៉ាងល្អល្អន់នៅក្នុងនោះគណៈកម្មការទាំង3បានធ្វើការសាកល្បងសមត្ថភាពរបស់បាភិរិនជា3ដំណាក់កាលទី1គឺលេខបាក់ខលពុនបារុតមិនលំដាប់បាទទី2ចាំសំឡឹងបៀស័តបាដែលមិនតម្រៀបគ្នាទី3គឺថ្ងៃខែឆ្នាំសប្តាហ៍នៅលើប្រតិទិនបាទតក្រពីបានបាឆ្លងកាត់ការធ្វើតេស្តសមត្ថភាពវិញបាវិញ្ញាសាទាំង3ដំណាក់កាលបានធ្វើឲ្យមហាជនអ្នកទស្សនាភ័យបុកបោះមិនស្ទើរតាមបរិយាពីមួយសំណួរទៅមួយសំណួរទីបំផុតបែកភាពរូបនេះធ្វើបានយ៉ាងជោគជ័យដោយគ្មានការភ្លេចភ្លាំងភិរិទ្ធបន្តថាដោយសារខ្លួនបានឆ្លងកាត់ស្ថានភាពគ្រោះថ្នាក់លំបាកមានតែបានម្ដាយទទួលបន្ទុកបើចិញ្ចឹមកូនហើយគ្រួសារទាស់តែងគ្នារាល់ថ្ងៃបាទទៀតនោះទើបបានបាទជាលោកខិតខំប្រឹងប្រែងរៀនសូត្រដើម្បីរត់គេចពីបញ្ហារបស់គ្រួសារនិងការបាក់ទឹកចិត្តលោកថាលោកអរគុណចំពោះបងប្រុសរបស់លោកដែលបានផ្ដល់សារជាកម្លាំងបាទបណ្ដាបាទចិត្តឲ្យលោកប្រឹងប្រែងដល់សពថ្ងៃគឺបើចង់តបខ្លួនចេញពីបញ្ហាគ្រួសារគឺត្រូវតស៊ូអានសៀវភៅឲ្យបានច្រើនបំផុតបាទប្រជាជនបាទហុងភិរិនបានរៀបរាប់ពីប្រវត្តិខ្លួនឲ្យបានដឹងថាខ្ញុំកើតនៅក្នុងគ្រួសារក្រីក្រដែលឪពុកម្ដាយបានលែងលះគ្នាតាំងពីអាយុ11ឆ្នាំហើយខ្ញុំដឹងថាអ្នកម្ដាយឆ្លងកាត់ការលំបាកច្រើនក្នុងការចិញ្ចឹមបីបាច់កូននិងគ្រួសារដែលមានពេលមួយនោះគឺខ្ញុំបានទិញនំប៉័ងមួយដុំហើយខ្ញុំត្រូវធ្វើការបាទយ៉ាងម៉េចបាទញ៉ាំវាឲ្យអស់បាទសំទោសញ៉ាំវាឲ្យបានរយៈពេល3ថ្ងៃដោយមិនចង់ឲ្យគ្រួសារលំបាកខ្ញុំក៏បានខិតខំសន្សំប្រាក់ដើម្បីបន្តការសិក្សារៀននៅប្រទេសថៃលោកបានបន្តថាការដែលខ្លួនបានមកដល់ប្រទេសថៃព្រោះតែប្រទេសថៃបានផ្ដល់អាហារូបករណ៍ជាច្រើនដល់និស្សិតកម្ពុជាគឺជារៀងរាល់ឆ្នាំប្រមាណបាទ200នាក់ហើយប្រទេសថៃបានចិញ្ចឹមថ្លៃគ្រប់យ៉ាងមិនថាការសិក្សាប្រាក់សម្រាប់ចាយវាយឬការចំណាយផ្សេងៗនោះឡើយបព្វកជនបហុងភិរិនបានឲ្យដឹងបន្ថែមទៀតថាបើគ្រាដែលនៅក្មេងរូបខ្ញុំមកខ្លាចជាក្មេងដែលខ្លាចសង្គមប្រតែក្រុមគ្រួសារជួបបញ្ហាជាច្រើនដោយលោកឪពុកម្ដាយតែងតែឆ្លោះគ្នាជាប្រចាំខ្ញុំមិនចង់បើចេញពីផ្ទះហើយក៏មិនចង់ទៅរៀននោះដែរព្រោះតែខ្លាចអ្នកដតីបើជោគជ័យនឹងក្តីសម្រេចរបស់ហុងភិរិនបានធ្វើឲ្យមហាជនថៃនិងកម្ពុជាមានមោទនភាពចំពោះអច្ឆរិយៈរបស់លោកយ៉ាងខ្លាំងបន្ទាប់ពីឈ្នះនៅក្នុងកម្មវិធីទូរទស្សន៍ខាងលើបាទ
ខាងអ្នកបានរៀបចំកម្មវិធីបានប្រគល់រង្វាន់ដែលជាការតបស្នងក្រីស្រមៃរបស់ភិរិនរួមមានសៀវភៅបាក់ខ្មៅដៃនិងសម្ភារៈសិក្សាជាច្រើនទៀតយកទៅប្រគល់ជូនបាទសាលាបឋមសិក្សាបាទក្នុងខេត្តបាជ័យភូមិហើយក្រុមការងារក៏បានប្រគល់ទឹកប្រាក់សរុបជាទឹកប្រាក់ចំនួន45បាតបាទលើសពីនេះខាងកម្មវិធីក៏បានបន្ថែមទឹកប្រាក់ទៅឲ្យប្រជាជនរូបនេះចំនួន10បាតបាទបាទសំតោ100,000 បាតបាទដើម្បីផ្ដល់ទៅឲ្យអ្នកបដាយដែលសពបរោះទាំងអស់គឺចំនួនបាទ50,000បាទ5,000បាតនឹងជួយដោះស្រាយជីវភាពជូនម្ដាយសរុបមកបាទអាចារ្យបុគ្គលរបស់កម្ពុជាហងភិរិនបានធ្វើឲ្យប្រទេសថៃនិងកម្ពុជាបានមើលឃើញពីទឹកចិត្តនិងការតបស្នងចំពោះប្រទេសនិងជាជាតិរបស់ខ្លួនហងភិរិនត្រូវបានចាត់ទុកជាបាជនគំរូនៃការរៀនសូត្របាទអាចារ្យភៅឲ្យបានច្រើនដើម្បីអនាគតភ្លឺស្វាងបាទបាទលោកតរិនបានបញ្ជាក់ថាដោយសារតែលោកបានទស្សនាកម្មវិធីនេះតាំងពីដំបូងហើយឃើញមានបេក្ខជនមួយរូបដែលមានឈ្មោះ A បានបញ្ចេញសមត្ថភាពនៃការចងចាំបានយ៉ាងរហ័សហើយនៅគ្រានោះលោកក៏បានតាំងក្តីសម័យរបស់ខ្លួនថាលោកនឹងធ្វើឲ្យបានដូចជា idol របស់លោកដែរក្នុងនោះដែរលោកអកញ៉ាបាស្រីចន្ទថនបានមានមោទនភាពជាខ្លាំងចំពោះយុវជនខ្មែរដែលមានសមត្ថភាពក្រុមនេះដែលលោកអុកញ៉ាបានមានប្រសាសន៍លើកឡើងថាកូនខ្មែរពិតជាអស្ចារ្យសម្រាប់លោកខ្ញុំផ្ទាល់ពិតជាអស្ចារ្យរំភើបនិងមានមោទនភាពណាស់សម្រាប់អូនប្រុសហងភិរិនអាយុត្រឹមតែ22ឆ្នាំដែលកំពុងបន្តសិក្សានៅសាកលវិទ្យាល័យជ័យភូមិប្រទេសថៃបានចូលរួមបង្ហាញសមត្ថភាពពិសេសនៃការធ្វើតេស្តសមត្ថភាពនៃការចងចាំក្នុងកម្មវិធីបាទ Super 300របស់ស្ថានីយ៍ទូរទស្សន៍បាទតថៃមួយឈ្មោះបាទមួយដើម្បីជាការលើកទឹកចិត្តដល់បងប្រុសហងភិរិនតើខ្ញុំសូមចូលរួមថាវិការចំនួន4លានរៀលផងដែរសម្រាប់ជួយសម្រួលដល់ការសិក្សារបស់បងបន្តទៀតប្រសិនជាបងប្អូនបានទទួលព័ត៌មានអំពីខ្ញុំតាមរយៈ Facebook នេះសូមបងប្អូនជួយទំនាក់ទំនងតាមបាទរយៈលេខ0866166616ដើម្បីទទួលបាទថាវិការនេះបាទសូមអរគុណបងចង់ព័ត៌មានខ្ញុំបានជូនបងប្អូននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា